ប្រិមត្តជាទីមេត្រីទីបំផុតចៅក្រុមស៊ើបសួរសម្រាប់ហើយករណីអឿនមូលីកាមេតុងទីនអនឡាញដល់លបីលបាញ់គឺដាក់ពន្ធនាគារីធានីភ្នំពេញទីបំផុតលោកស្រីចៅក្រុមស៊ើបសួរសាលាដំបងរាជធានីភ្នំពេញសម្រាប់ចេញដីការឃុំខ្លួនអឿនមូលីកាដាក់ពន្ធនាគារជាបណ្ដោះអាសន្នក្រុមការចោទប្រកាន់ពីបទមិនបំពេញកាតព្វកិច្ចចំពោះឧបករណ៍អាចជួញដូរបាន ពលគឺពាក់ព័ន្ធចាញ់សាយស្អុយប្រមាណ36,500ដុល្លារអាមេរិកជនសង្ស័យខាងលើមានឈ្មោះអឿនមូលីកាអាយុ26ឆ្នាំកើតឆ្នាំ1995ហើយសំណុំរឿងខាងលើនេះបានស្ថិតនៅឡុងឧសភៈព្រះរាជអញ្ញារងនៃអយ្យការអមសាលាដំបងរាជធានីភ្នំពេញបើកការស៊ើបសួរ ក្រោយពីសួរចប់តំណាងអយ្យការបានធ្វើការចោទប្រកាន់ជនសង្ស័យជាផ្លូវការរួចបានចាត់បញ្ជូនទៅចៅក្រមបន្ទាប់មកសំណុំរឿងបានដល់ដៃលោកស្រីទឹកដាលីនចៅក្រមស៊ើបសួរសាលាដំបងរាជធានីភ្នំពេញក្រោយពីបើកការស៊ើបសួររយៈពេល2ថ្ងៃលោកស្រីចៅក្រមក៏បានសម្រេចចេញដីការឃុំខ្លួនជនសង្ស័យដាក់ពន្ធនាគារជាបណ្ដោះអាសន្ននៅល្ងាចថ្ងៃទី18ខែធ្នូឆ្នាំ2022នេះតែម្ដងទៅ តាមប្រភពព័ត៌មានបានបង្ហើបអីដឹងថាជនសង្ស័យមានឈ្មោះអឿនមូលីកាបានជាប់ពាក់ព័ន្ធលើពាក្យបណ្ដឹងពីរដែលសុទ្ធតែជាបទល្មើសព្រហ្មទណ្ឌចេញសាច់ស្អុយស្មើនឹងទឹកប្រាក់ប្រមាណ36,500ដុល្លារអាមេរិកដោយពាក្យបណ្ដឹងទី1អ្នកស្រីអឿនមូលីកាចេញមូលបតិនប័ត្រអត់សាច់ប្រាក់ចំនួន30,000ដុល្លារអាមេរិកទៅឲ្យឈ្មោះសម្ផស្សសូលីដា អ្នកលេងតុងទីនជាមួយគ្នានិងពាក្យបណ្ដឹងទី2អ្នកនាងអឿនមូលីកាបានចេញមូលបត្រនបត្រអត់សាច់ប្រាក់ឲ្យទៅឈ្មោះទីចាន់នូចំនួន65,500ដុល្លារអាមេរិកក៏ជាអ្នកលេងតុងទីនដែរដើម្បីយកទៅទិញរថយន្តដោយជនសង្ស័យបានអះអាងថាខ្ចីមិនដល់មួយខែទេនឹងប្រគល់ប្រាក់សងវិញគ្រប់ចំនួនទីបំផុតចេញសាច់ស្អុយឲ្យមួយសន្លឹងសូមបញ្ជាក់ថា មន្ត្រីកងរាជអាវុធហត្ថរាជធានីភ្នំពេញបានបង្ហើបឲ្យដឹងថាមេតុងទីនដល់លបីលបាយរូបនេះសមត្ថកិច្ចជំនាញបាននឹងកំពុងសាកសួរចម្លើយបឋមដើម្បីកសាងសំណុំរឿងបញ្ជូនទៅតុលាការដូច្នេះសំណុំរឿងនេះនឹងក្រុងបញ្ជូនទៅសាលាដំបងរាជធានីភ្នំពេញនៅព្រឹកថ្ងៃទី16ធ្នូថ្ងៃនេះហើយដោយមិនទុកតទៅទៀតទេ